សួស្តីបងប្អូនអរគ្នាឥឡូវយើងមកសិក្សាឃ្លាសន្ទនារបស់យើងជាបន្តទៀតបាទឃ្លាសន្ទនាជាបន្តទៀតនេះបងប្អូនឃើញហើយគឺយើងរៀនអានដល់គ្នាបងប្អូនបាទ I feel sad without you. I feel sad without you. បាទមានន័យថាខ្ញុំក្រៀមក្រំនៅពេលដែលគ្មានវត្តមានរបស់អ្នក I feel sad without you. បាទឥឡូវយើងមកឃ្លាបន្តទៀត you បាទនេះយើងអានថា you បាទ you been in my mind. You been in my mind. បាទអញ្ចឹងបងប្អូនឃើញឃ្លានេះហើយ យើងអានជាអក្សរខ្មែរក៏បានសម្រាប់បងប្អូនដែលអត់ទាន់ចេះអានភាសាអង់គ្លេសបាទហើយយើងប្រែថាម៉េចយើងប្រែថាអ្នកស្ថិតនៅក្នុងចិត្តរបស់ខ្ញុំជានិច្ចមានន័យថាទោះបីជាគេនៅទីណាក៏ដោយប៉ុន្តែអាសេចក្តីសម័យរបស់យើងនោះគឺនៅក្នុងចិត្តរហូតរូបរាងកាយរបស់គេនៅក្នុងចិត្តរបស់យើងរហូតអញ្ចឹង you been in my mind. ឬក៏អានេះមកវាពាក្យ have បាទ have you have been in my mind អ្នកស្ថិតនៅក្នុងដួងចិត្តរបស់ខ្ញុំជានិច្ចបាទគ្មាននរណាម្នាក់អាចមកជំនួសបានណាបងប្អូនបាទមានន័យថាម្នាក់នោះគឺយើងស្រឡាញ់ខ្លាំងអញ្ចឹងគឺគ្មាននរណាមកជំនួសបានបាទ you have been in my mind បាទឥឡូវឃ្លាបន្តទៀតបងប្អូនបាទឃ្លាបន្តទៀតគឺ I need you. I need you. I need you. ខ្ញុំត្រូវការអ្នក បាទ I need you. ខ្ញុំត្រូវការអ្នក ឃ្លាបន្តទៀតគឺ Don't be so nice. Don't be so nice. បាទ Don't be so nice. យើងប្រែថាកុំលោឡាពេកណាកន្លែងនោះកន្លែងស្ងៀមស្ងាត់កុំលោឡាពេកអញ្ចឹងយើងប្រើពាក្យ don't be so nice don't be so nice កុំលោឡាពេកណារំខានគេរំខានឯងឧទាហរណ៍នៅក្នុងថ្នាក់រៀនណាអីអញ្ចឹងណាបាទយើងប្រើពាក្យ don't be so nice ឃ្លាចុងក្រោយបងប្អូនឃ្លាចុងក្រោយគឺ don't be so unfair don't be so unfair បាទ unfair fair ហ្នឹងគឺយុត្តិធម៌ដល់ពេលយើងដាក់ unfair មានន័យថាអយុត្តិធម៌កុំអយុត្តិធម៌ពេកណាកាត់សេចក្តីអីឲ្យវាត្រឹមត្រូវកុំកាត់សេចក្តីនឹងវាលំអៀងពេកកាលណាទៅលំអៀង វាអយុត្តិធម៌អញ្ចឹងណាបងប្អូនបាទអញ្ចឹង don't be so unfair បាទ don't be so unfair បាទ don't be so unfair អញ្ចឹងសូមបងប្អូនអរគ្នាចូលមកសិក្សាយើងនឹងចេះនៅឃ្លាតអស់នេះបាទហើយ complex យើងនឹងបន្តមេរៀនរបស់យើងនៅវីដេអូក្រោយទៀតបាទ ណាពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះជួបគ្នាមេរៀនថ្មីបាទ